យយគ្រាន់តែអាំងមកឈ្ងុយយ៉ាង200ផ្ទះបងប្អូនឈ្ងុយណាស់ជាមួយនឹងត្រប់វែងអាំងនៅផ្ទះថ្ងៃនេះ ឆ្នាំទៅពីរហើយ និយាយពីថាឈ្ងុយជាតិហ្មងណាបងប្អូនតែយើងមកបង្កាត់ភ្លើងជាមួយនឹងជុងហើយដាក់ខ្ទះចាក់ប្រេងឆាដើម្បីរៀនធ្វើត្រប់អាំងបងប្អូនត្រប់វែងអាំងអញ្ចឹងយើងមកដាក់អំបិលស្ករប៊ីចេងទឹកត្រីឈ្ងុយជាមួយនឹងប្រេងខ្យងអីនេះចាប់ដើមឆាជាមួយនឹងសាច់ជ្រូកដើម្បីយើងយកទៅដាក់ជាមួយនឹងក្នុងនេះយើងណាបងប្អូនជាមួយនឹងត្រប់វែងរបស់យើងណាខ្ញុំហៅត្រប់វែងហើយបងប្អូនហៅអីហៅអត់អីអញ្ចឹងនេះបងប្អូនមើលដាក់ទឹកបន្តិចទៅដើម្បីមកវាបាត់បាត់ខ្ទះហើយយើងចាក់គ្រឿងដាក់ម្ទេសដាក់ខ្ទឹមក្រហមខ្ទឹមស គោវឹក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 តិចទៅឲ្យវាឆ្អិនឲ្យវាឆ្អិនហើយនិយាយពីបងប្អូនហើយដាក់មកនិយាយពីម្នាក់ម្នាក់កណ្ដាស់ហើយឆែតឆែតជាមួយនឹងម្ទេសនេះដល់ហើយនិយាយពីមួយមួយឈ្ងុយហើយឈ្ងុយឈ្ងុយមែនតែនហ្មងណាឥឡូវយើងឆ្អិនហើយចាប់ដើមមករៀបចំអាំងត្រប់ម្ដងចាប់ដើមអាំងត្រប់ដល់បងប្អូនត្រឡប់ហឹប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 អាំងត្រប់ហើយ5 6នាទីភ្លើងក្តៅល្អដែរដាក់មកវះវឹបឲ្យវាទន់ណាបងប្អូនឲ្យវាទន់ហើយមិនយើងចាប់ដើមវះ វះមកហើយនិយាយពីនេះមើលទឹកវានិយាយពីអែមបងប្អូនអែមែនតើបងប្អូនណៃធ្វើនៅផ្ទះអស់លុយតិចបងប្អូនទិញមកមកអស់តែ1គីឡូមកយើងយកមកធ្វើនៅផ្ទះញ៉ាំហើយដូចម្ហូបចិនអញ្ចឹងឆ្ងាញ់ណាស់ខ្ញុំចូលចិត្តបងប្អូនពីច្រើនខ្ញុំចូលចិត្តយកមកឆាត្រប់ប៉ុន្តែយកមកអាំងមិនដឹងអាប្លែកឆាហើយអីហើយយកមកអាំងមកនិយាយពីដល់កហ្មងក្រហមក្រហមឈ្ងុយឈ្ងុយ ផ្អែមផ្អែមផ្អែមប្រៃផ្អែមប្រៃនិយាយពីជាតិណាបងប្អូនជាតិមែនតើបងប្អូនធ្លាប់សាកនៅផ្ទះហ៎បើអត់ធ្លាប់សាកទេអាចសាកលបងបាននិយាយពីដឹងតែអស់លុយតិចហើយឆ្ងាញ់ទៀតតែ3ហ្នឹងគ្នា2នាក់3នាក់និយាយពីជាមួយនឹងបាយទៅ ក្រៅមកគាត់ អូពិសេសហ្មងពិសេសមែនតើនេះបងប្អូនចាប់ដើមឆ្អិននេះយឺពុះមកនិយាយពីឈ្ងុយហើយជាតិទៀតបងប្អូនអើយនេះលើកដាក់លើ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 ចានមកដាក់មកនិយាយពីនងតា2នេះខ្ញុំដាក់3តែដាក់តែចូលចានតា2ដាក់អត់អស់ហ៎ហើយពុនខ្ញុំក៏ចាប់ដើមនេះអូយតំណងហើយបងប្អូនតំណងហើយឆ្ងាញ់ណាស់បងប្អូនឆ្ងាញ់មែនតើបងប្អូនអាចសាកបាននៅផ្ទះណារៀនធ្វើទៅសាកទៅអស់លុយតិចហើយចំណេញហើយបានញ៉ាំឆ្ងាញ់ទៀតបងប្អូន bye bye.